ដល់ដែរណាពងទាថ្មីថ្មីនេះ10 60 10 55ឯងមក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 យកមកដល់ហួសអីណាប្រហាត់ក៏មានដែរណាឡើយអីមានប្រហាត់ដែរតាមកយកមកអីមើលអីអញទៀតណា អាសូតែគេចូលទិញទៅណាគេគ្រាន់ដើរកាត់សោះក៏ហៅគេដែរពងឡើងរាប់កឆេបើគេឃើញគេចូលទិញហ្នឹងគេត្រូវការ អេបើយើងមិនហៅចកែវាផ្លិចចាមិនហៅគេលក់ប៉ុណ្ណាណាហៅចាហៅចាគ្រឿងសម្បត្តិដែរអត់ដ អ ង ញហៅចូលទិញទិញទិញអីទៅ ហើយក៏ដូចច្រកមីកូននោះមក មីកូនណា មីកូននោះ ត្រឡប់អាក្រក់ទៀតណាដាក់ក្តិតដាក់មាត់ហ្នឹងនិយាយដើមគេហ្នឹងត្រឡប់អាក្រក់ទៀតហើយមីកូនហ្នឹងវារបៀបម៉េច អញអង្គុយនោះស្ដាប់មិនលឺ ចាហើយអត់ដឹងទេអី វាម៉េច មីកូនហ្នឹងដែលយើងនិយាយកាលមុនលឹកមុនមួយសាពីរសាយហ្នឹងមានខកអត់កែសម្រាប់ អញស្អប់មែនអារឿងមកជួលកន្លែងមុខផ្ទះមុខតោគេហ្នឹងខំចែកឲ្យរបស់រកស៊ីហើយថាមីពងទាហ្នឹងវាដឹងគ្រប់រឿងហើយតែអាអ្នកចង់ដឹងរឿងគេនេះមិនគ្រឿងសមុទ្រនេះអញតំបាញ់ហ្នឹងក៏ឈប់ជួលដែរហើយកូនហ្នឹងកូនមកពីណាគេ កូនឆែវហ៎ ប៉ាក់ឆែវនេះក្រួយនេះហ្នឹង បែកឆែវលក់សាច់ជ្រូកហ្នឹងអាកែហ្នឹងដាក់ទៀតត្រូវជាមួយនេះ ខ្ញុំមកត្រូវជាមួយហ្នឹង អញឆ្ងល់អត់ត្រូវចង់មកជំហានហ្នឹងឯងអត់ត្រូវទាំងអស់ហ្នឹង អត់ត្រូវទាំងអស់ស្អីដោយសារតាទីហ្នឹងទៅលុកប្តីគេហ្នឹង ម៉ែនេះថាមានដៃលមាស់ចឹង ខូចមាត់មែនឃើញអត់អាហ្នឹងនៅរស់នៅមុខផងខូចមាត់ប៉ុណ្ណឹងគេមិនលុកខ្ញុំ គេថាឲ្យលុកគាត់ ណែ ខ្ញុំអត់ពូឆែវនោះគាត់ខឹងស្ទើរណាស់ថ្ងៃនោះមក ពេលនេះឯងនោះវាអញ្ចឹងឲ្យតាចាប់មកនោះទៅផឹកស៊ីហើយចាប់ដើមអាដៃនោះទៅរាវប្តីគេអញ្ចឹងណា ខ្ញុំមិនដឹងទេតាទីទេហើយថ្ងៃនេះផឹកទៀតតែ បានផឹក ខំនាំគ្នាផឹកគ្នាប៉ុសព្រឺមកមកក្បែរហ្នឹងឯងប៉ុសនេះ នេះផឹកទៅឲ្យពាក់ព័ន្ធមួយប៉ុស ហើយផ្អាកផឹកផ្អាកស៊ីទៅហើយល្ងាចហ្នឹងឆ្លើយគេស៊ីនេះ ហើយតែបាយស្លយស្អី អត់ឆ្លងណាម៉ែសួនហ្នឹងឯង ខ្ញុំដឹងស្លយបើយកមិញអាអូនយកពងទាមកខញាស់ឡើងពេញផ្ទះចង់20ក្បាលស៊ីអាហ្នឹងហ្មងទៅ ងាប់ហើយទាទៅញាស់ហ្នឹង អើ ហើយធ្វើស្អីស៊ីប៉ុណ្ណឹង មកជួគ្រឿងទាហ្នឹង អូយនឹកឃើញហើយ ស៊ីគ្រឿងសមុទ្រទៅទាំង អើស៊ីគ្រឿងសមុទ្រអាទីនេះចេញទៅវាកែប៉ុណ្ណាណី អេគ្រឿងសមុទ្រទិញមកខុសម្សិលមិញដែរនេះដូចគ្នាមីក្អូនយកមកខុសឡើងពីរកេះមឹកមួយកេះបកាមួយកេះយកមកប្រឡាក់សើឈាម អញលក់គ្រឿងទេអញចេញគ្រឿងហើយព្រោះឯងគាត់តែចេញសាច់សោះពិបាកដែរវិញ អូយវាក៏កម្រិះលើសគេម៉េច ងាប់ហើយគ្រឿងទេស សាច់ គ្រឿងទេសឲ្យពងទានេះឯងហ្នឹងចំណេញប្រមាណមកគ្រាប់ប្រមាណអីប្រមាណហ្នឹងមកឲ្យខ្ញុំចេញគ្រឿងសមុទ្រ អញតិចចិត្តពងទាហើយគ្រឿងសមុទ្រហ្នឹងអញលែងជួលឡើយអញលក់សាច់ជ្រូកម្ដង អេជួលឲ្យលុយតើរឿងអីមកតាក់ទងរឿងមហូបស៊ី តែក៏រកគ្នាធ្វើម្ហូបស៊ីជុំគ្នាទៅថៃ អាតៃឥឡូវចេះទៅទៅធ្វើស៊ីជុំគ្នាមួយគាត់ទៅកុំឲ្យគាត់ អូខ្ញុំលក់ដងហ្នឹង អើបើថាអត់ធ្វើស៊ីជុំគ្នាទេនេះអាកឆេពងទាកជើពងទាហ្នឹងរើទៅ ធ្វើស៊ីជាមួយទៅឲ្យតែមិនចង់ទេណាអញអត់មានឡៃលក់ឡើយហើយក៏អត់ដែរមុខចាស់ចពាក់នឹងផង អូយធ្វើស្អីស៊ីទេហត់ណាស់ហត់ក៏ហត់ឲ្យលក់មួយថ្ងៃវល់ល្ងាចតម្រាំដល់យប់រើតបហើយស៊ីលែងឆ្ងាញ់ហ្មង តែធ្វើមិនចឹងអញលក់ទៅបានលុយផងនេះ អើយសម័យនេះឲ្យនៅឆោតទៀតលោកអុយលោកធូរថ្លៃមហូបច្រើនមុខមានគ្រប់សពបែបយ៉ាង ហើយប្រាប់ឲ្យហើយតិចឲ្យយកកន្លែងថ្លៃអីហ្នឹងទូសាច់ទៀតគាត់ប្រាប់ឲ្យទេបើឲ្យចង់ហៅសើចរកកន្លែងទៅហើយ អត់ ទៅ បាច់ថ្លៃទេមកខ្ញុំស្គាល់ចាំបាច់សើចស្អីបើខ្ញុំតែទៅស៊ីម្សិលមួយថ្ងៃមួយកូនខ្ញុំនេះមក បើថាជួលអញទៅស៊ីអីចេញលុយអញផង មកចាយមកមកចាយស៊ីជុំនេះមក ឲ្យកូនមើលតូបមកងើបមកថាទៅស៊ីក្រៅស៊ីតែអញជួយចេញលុយកុំឲ្យថាអញនឹងវាឆ្លាតវាចេះកាឡាលើមានផ្ទះជួលឲ្យគេឲ្យនៅពិបាកតែបើជួលអញទៅស៊ីហ្នឹងទៅរកកន្លែងធូរថ្លៃទៅថ្លៃពេកចេញលុយខ្លួនឯង ងាប់ហើយអត់ទៅកម្រិះដដែលលក់ដូរសិនណាលក់ដូរយកលុយសិនញ៉ាំទៅ តែមួយទឹកមួយផ្លែទៅតិចទៀតមកវិញណា អើទៅ អើអើអើយ អូច្រឡំចា ឡាំឡាំ មកមកមក តែទៅណា ម្នេះសិនមើលខ្ញុំនាំយាយមកហ្នឹងដល់ត្រូវកន្លែងហីឡាំឡាំ អញដឹងថាតម្លៃធូរថ្លៃឯងមកងាប់ហ្នឹង ណែ អេវាដឹងហ៎ នេះថ្ងៃហ្នឹងថ្ងៃសៅរ៍ទៀត ថ្ងៃសៅរ៍ ខ្ញុំភ្លេចប្រាប់យាយឯងថ្ងៃសៅរ៍ថ្ងៃអាទិត្យមកញ៉ាំចុះ30%លើសាច់ហើយបន្លែ ថែម30%ទៀត ណែណែណែតែប៉ុណ្ណេះហ่าដឹងឲ្យលក់បានយូរទៀតហើយ បើនិយាយពីហាង Hot Pot ដែលនៅក្នុងទីក្រុងភ្នំពេញរបស់យើងណាគឺមានច្រើនមែនទែនតែសម្រាប់ហាង Hot Pot មួយនេះវិញណា គឺមានលក្ខណៈពិសេសបែបថាចូលមកដល់គឺលក្ខណៈបែបសាមញ្ញសាមញ្ញ barbecue hot pot របស់គាត់វិញហើយបើនិយាយពីសោភ័ណភាពសាច់វិញគឺស្រស់ស្រស់តែម្ដងហើយពិសេសគឺមានបន្ទប់ VIP សម្រាប់បងប្អូនដែលមកជាលក្ខណៈគ្រួសារឬក៏ក្រុមការងារអីចឹងណាហើយមកមើលបរិយាកាសក្នុងហាងវិញគឺលក្ខណៈថា fresh តែម្ដងចូលមកសាមញ្ញប៉ុន្តែ premium ហើយបើនិយាយពីទឹកជ្រលក់វិញបងប្អូនចង់លាយខ្លួនឯងក៏បានចង់ឲ្យបងបងគាត់ជួយលាយឲ្យក៏បានដែរមើលតែបរិយាកាសក្នុងហាងក៏បងប្អូនដឹងថាដឹងតែថាមានទទួលរសជាតិគឺឆ្ងាញ់តែម្ដងជាមួយនឹងបងប្អូនក្រុមការងារអីចឹងណាមិត្តភ័ក្តិសំណប់របស់យើងហើយបើនិយាយពីសាច់វិញបងប្អូនហើយស្រស់ស្រស់មានទាំងសាច់គោអូស្ត្រាលីមានទាំងសាច់ជ្រូកមានទាំងចៀមសាច់ចៀមអីមានគ្រប់មុខតែម្ដងលក្ខណៈបែបថា hot pot ចូលមកគឺមានគ្រប់មុខសម្រាប់ជាជំរើសរបស់យើងតែម្ដងហើយបើនិយាយពីទឹកជ្រលក់វិញញ៉ាំអត់តលន់ទេខ្ញុំគឺជាមនុស្សដែលចូលចិត្តញ៉ាំស៊ុបចិនខ្លាំងមែនតើប៉ុន្តែមកកន្លែងនេះគឺញ៉ាំអត់តលន់ទេទាំងសាច់អាំងទាំងស៊ុបចិនតែទាំងអស់តែម្ដងហើយប្រហិតវិញគឺសម្បូរបែបតែម្ដងបងប្អូនហើយបើនិយាយពីគ្រឿងសមុទ្រក៏ខ្ញុំឲ្យអ៊ូយដែរហើយបើរសជាតិវិញគឺថាទទួលញ៉ាំហើយគឺថាទទួលទានហើយគឺបំភ្លេចមិនបានតែម្ដងបូកជាមួយនឹងទឹកជ្រលក់របស់គាត់អើយរសជាតិបងប្អូនទាំងអស់គ្នាអើយសាក់សម័យមើលទៅចុងសប្តាហ៍ឬក៏ក្រុមការងារឈប់សម្រាកអីចឹងអាចនាំគ្នាមកញ៉ាំ barbecue ស៊ុប hot pot នេះបានបងប្អូនទាំងអស់គ្នាមាន4រសជាតិឲ្យជ្រើសរើសហើយបើនិយាយពីរសជាតិវិញដូចដែលបងប្អូនឃើញរូបភាពនេះអញ្ចឹងគឺថាឆ្ងាញ់មែនតើបងប្អូនទាំងអស់គ្នាបាទហើយបើលេខទូរស័ព្ទកក់តុមុន068 46 34 73 អូយឆ្អែតឡើងនើងហ្មងនេះមើលអស់នំអាហារសម្រន់ក៏ឆ្ងាញ់ទៀតចែមិនដែរ ថ្ងៃហ្នឹងណាបាច់ចេញទេទុកចាយអ្នកចាញ់បងកន្លែងឆ្ងាញ់អញ្ចឹងត្រូវចិត្តចាយហើយអ្វីសំខាន់30% អូយណែប្លែកម៉េះទី តែមិននិយាយទេទៅផ្ទះបងទាហែងឲ្យចាយញ៉ាំកន្លះខែហើយគឺសមុទ្រហែង1គីឡូស្អែក ដដែល អត់ដដែលទេអាមួយឲ្យអាមួយចេញឲ្យ អូយតើណាមានអីហ៎មករបស់យើងលក់សោះណែតែសំខាន់សុបគេនឹងឆ្ងាញ់ មើលចាស់អត់ទឹកព្រោះថ្ងៃសៅរ៍ថ្ងៃទឹកមកឡាំឡាំទៀតអី មកទៀត